ៃដប់ប្រសពផ្គុំបង្គំនិពង្គុំដល់ប្រសាមប្រសពគុណឈ្មោះជាធំដល់ប្រសម្មាសម្ពុទ្ធជាមកុដវិសុទ្ធលើលោកកាគុណកែវរតនាត្រៃទាំង3មាតាបីតាបង្កបង្កើតកាយលោកពុកអ្នកមកាយគ្រូអាចារ្យជាសុបតីខ្ញុំប្រាជ្ញជូននឹងសូមអោនសេរីសីគ្រប់ប្រការទេពតារសាស្វែតវិឆ័តនៅក្នុងមជ្ឈិរាជរដ្ឋសែមានិកដល់សម្ដេចអង្គប្របីតាមហាអគ្គមគ្គទេសលោកបាញ់លោកបីអុយនិកគុណដល់សម្ដេចម៉ែជួយរក្សាថែជាអមហេសីកូនចៅមានមលុបជ្រោកអាស្រ័យនេះគឺជាផ្លៃអន្តរសញ្ញាតព្រះរាជអាណាចក្រកម្ពុជាបងប្អូនគ្រប់គ្នាជាង8លានជាមីងមាទាំងជាង8លានយើងមានកាតច្បាស់អត្តសញ្ញាណប្រធានរាជអាណាចក្រកម្ពុជាឲ្យរាប់នឹកគុណមកចប់សុំរះគ្នាឥឡូវអញ្ជើញជាគូនឹងគ្នាមានគុណាមួយណាបញ្ញាលបីមកសាលបងនឹងខ្ញុំប្រាជ្ញជូនបកាយចុងជូនជាតិជាស្រីខ្ញុំបាទឲ្យសួរសម្ដីជើងមកដល់ព្រោះពេលនេះមិនមែនទំនេរគិតរិះរេបច្ចាញ់យោបល់រៀបរាប់ជូនញាតកុំឲ្យសេះសល់ទៅតែដល់ជួបព្រំផលឡើយសពលបីលបាញ់មិនឲ្យស្មុគស្មាញនឹងមានបញ្ញាក្រោបបញ្ញាប់មកចាត់ការប្រងអើប
បានបកែទៀតសំមើដៃបកែមនុស្សអ្នកស្រែនៀបកមុំអាយុ40មកជួបនឹងខ្ញុំឥឡូវកមុំក៏ចាស់ដែរហើយក៏ប៉ុន្តែនាងព្រំមួយផលឡាវៀនវិចាប៉ុនឆ្លងឆ្លើយបើចឹងបានជួបនឹងខ្ញុំហើយបាយខ្ញុំក៏ជពប់ជាមួយនឹងនាងមួយទៀងប្រែព្រៀងសួរសំដីខ្ញុំរាយរាប់ជូនសន្តានរឿនបុរាណផ្នែកអាយ៉ៃឥឡូវបានជួបនឹងស្រីថ្លៃយើងគិតតែខៃត្រង់កន្លែងណាទំនៀមទម្លាប់ពុបីឯនេះសាមគ្គីពុទ្ធសាសនាផ្លូវលោកផ្លូវធម៌ផ្លូវត្រង់ណាអរឡាសំពោបញ្ចូលសេចក្តីយ៉ាងណាតែតែគេជួនហើយចង់បានចំណេញអាចារ្យតែតែគេជួនហើយចង់បានចំណេញឥឡូវលប់ទួទៅបងវិញចូលបងបំពេញឲ្យប្រាប់នៅស្រីខ្ញុំក៏មុំខ្ញុំឆ្លើយមិនអោយទំនេរ
ការលោកយាយលោកតាក៏ធ្វើបានដែរក៏ប៉ុន្តែផលឡាស្រីឆ្លែឲ្យខ្ញុំកែមិនទំពានមិនមែននៃខ្ញុំអ្នកបើសោះប៉ុនសួរពីអានិសង្ឃប៉ុនកឋិនទានដល់បងប្អូនប្រៀបនៃលៀនដែលចំណាយផលធៀបចំណាយបច្ច័យចំណាយនិព្វសង្ឃនិងឧបាសកខ្ញុំមិនកុហកប្រាប់ស្រីឆ្លៃអាចធ្វើបានជាអចិន្ត្រៃយ៍តាមកំណត់ថ្ងៃកាលទីណាអយកូនអ្នកព្រៀងលៀនតាមមាតំពុតអនុត្តរសម្ពោធិញ្ញាណលោកបានបញ្ញត្តិជាអស់កិច្ចាមានរឿងរាវមកពីត្រង់ថាអានិសង្ឃមាន5ប្រការប្រកាសតាមអង្គប្រសាសន៍ថាចំពោះភិក្ខុដែនបាតយៈនេះខ្ញុំបាទសូមជម្រាបជម្រាលឲ្យទៀតដល់អស់លោកអ្នកដល់នាងផល្លាបានជួបញ្ជាក់ខ្ញុំមិនលាក់ឆ្លើយយ៉ាងខ្លីប្រសងហើយនឹងក៏ហោះធ្វើបានទាំងអស់មិនទាស់អីក៏ហោះធ្វើបានទាំងអស់មិនទាស់កៃអីដូចមានភាសាពាក្យបលីលោកបានសដីអំពីប្រសងលោកមានអានិសង្ឃទទួល5យ៉ាងជម្រាប3ខុសតាឲ្យបានត្រង់ចំណែកផ្នែកខាងអានិសង្ឃខ្ញុំចង់ជម្រាបផល្លាស្រីទី1អនាមនិចារោទី2អសមាទាននិចារោទី3កណពោចណាំងណាអ្នកស្រីចំណែកទី4ឈួនប្រាប់ផងជាវគ្គតខជ័យវរង្គជម្រាបឲ្យខ្លាំងដល់នួនល្អងក្រែងមតិចតិចមិនលឺពាក្យបងព្រោះឆ្លើយឆ្លងផ្នែកអាយ៉ៃរបបាទូសោនេះតាំងពុវិសតិបើតាមខ្ញុំប្រែចេញជាសេចក្តីប្រសងមានសិទ្ធមានសេរីឲ្យតែទទួលកាន់ព្រះវសាទី1ប្រសងអាចនិមន្តគោចរបានទាំងអស់ឥតចន្លោះទេព្រំផល្លាទី3ជាអស់កិច្ចាហើយទី2ជាអាយ៉ៃសំដោណាចាយ៉ាងម៉េចបងពីព្រោះអានិសង្ឃនោះមានរហូតដល់5បើតាមខ្ញុំចាំភាសាបាលីអសមាទាននៃការរោនោះក៏មិនបានលាវិខុសផងគ្នាអីបាំងអបាត់មិនត្រូវអបាត់ឡើយទី3គណៈនឹងខោជន់ជម្រាបមួយទាន់នាងផឡាយនេះពាក្យខ្ញុំឆ្លងឆ្លើយបើប្រសងទៅឆាន់ចំណៃមានគេនិមន្តសាច់ចំពោះសាច់នេះសាច់នោះសាច់គោសាច់ក្របីបើបានធ្វើកឋិនគ្មានទោះអីប្រសងអាចឆាន់ចង្ហាន់នោះបានអោយគ្រឿងត្រៃគ្រឿងជីវ៉ស្បង់ជីពតាមមូលដ្ឋានគ្រឿងត្រៃស្បង់ជីពជីវ៉ទៅត
តាមមជ្ឈដ្ឋានព្រះអង្គឲ្យអាចទទួលបានចំណែកទី5ប្រការបើសិនជាប្រសងមិនបាននៅលើកឧទ្ទិសទោះសង្ឃក្តីជាពោត្រៃបរិខាប្រសងមិនត្រូវអបត្តិផល្លានេះបាជ្រាបទីក្តីស្រីយ៉ាងនៅកែ
ាប់ទៅស្រីបសិនជានាងសាក់គូសំដីបងលីជំរាបឲ្យនាងឲ្យដឹងពុទ្ធបរិស័ទទេអើយដែលលោកចែងចាត់ទីនិតផ្លងអើយពីព្រត្រីពលឹងបតាមខ្ញុំដឹងតាមបញ្ញាអន្តងអង្គព្រះកឋិនទានសម្ដេចព្រះទ្រង់ញៀនមានពុទ្ធដីការអុជព្រះអង្គទ្រង់ឲ្យទេសនាថាអានិសង្ឃពុំពោះក៏បីតកណបញ្ញាវិសារទាកសន្ធានាសរូបបតាកវណ្ណតាពុមីស្រីនេះក៏សត្វតេជពាបល័យចក្រកវតតរាជាបើសិនជាខ្ញុំមកបកប្រែឲ្យទៅជាពាក្យខ្មែរជូនមីងមេមនុស្សមានបញ្ញាច្រើនគ្រប់គ្រប់គ្នាដែលបានអានិសង្ឃធ្វើកឋិនទានទី2ស្រីផល្លាស្ដាប់វិចារខ្ញុំនិទានជម្រាបបងប្អូនឡើយព្រៀងលៀនទី2សុខសង្ឃានាមនុស្សមានទ្រង់ទ្រាយល្អល្អអះរឿងໃດនឹងប្រាប់តាមវិចារឥឡូវនេះនាងព្រំផល្លាគូពីរូបាអានិសង្ឃកឋិននៃរូបអោខ្ញុំរៀបរាប់ប្រាប់ទៅស្រីទៅតាមសំដីខ្ពស់បវរអុជសម្ពុទ្ធមកកក៏ព្រះអង្គមានព្រះពុទ្ធដីកាយើងមានរូបល្អហើយល្អក្នុងទ្រង់ទ្រាយអើយមាននៃរោគគៀមកពីអាត្មាពោតំបោល្អក្រៃតូណាមកណាគេចាប់ចិត្តស្រឡាញ់អណិតបរោះស្ត្រីមានរូបល្អក្នុងលោកីប្រកបដោយពោបួនប្រការចុះណាយទី5បតាមខ្ញុំចាំតាមវិចារចក្រវត្តរាជជាតែបានទៅជាស្ដេចចក្រពត្តនេះផល្លាស្រីពងាអុជព្រះអង្គទ្រង់ពុះពៀបានយើងរាល់គ្នាទាំងប្រុសទាំងស្រីមានប្រយោជន៍ធំដល់ជីវិតការពិតខ្ញុំសូមជម្រាបស្រីជម្រាបផល្លាស្រីបងប្អូនប្រុសស្រីជាពុទ្ធបរិស័ទសិនប្រសងដែលបានក្រៅក្រុងកឋិនចែកជូនបងប្អូនឲ្យមកចត់ទុកបីគ្រប់ភូមិគ្រប់វត្តដែលជាធ្វើកឋិនទានប្រសងមិនដាច់ព្រោះសាទេទទួលអានិសង្ឃជាប្រធានហូចប្រសងដែលជាធ្វើទានក៏មានអានិសង្ឃខ្លែកខ្លែកគ្នាមាន5ប្រការមាន5យ៉ាងខ្ញុំបញ្ជាក់ផុសតាងជូតនិមេព្រះដងគ្រប់វត្តដែរមានមានតែលោកបានទទួលក្រុមកឋិនក្រុមទទួលអានិសង្ឃអេលលោកមិនលះបង់យ៉ាងប្រសពបិណ្ឌ
ការពុតដែលប្រសពប៉ុនតែលោកចាំវសាអស់ត្រីមាសទទួលក្រងកឋិននេះអានិសង្ឃមាន5ប្រការឥឡូវរៀបរាប់ចប់ពីក្តីផលអាស្រ័យស្ដាប់បានការតើនៅចន្លោះត្រង់កន្លែងណានាងព្រំផលអាសួរមកទៀតដើម្បីកសាងអង្គព្រះកឋិនមិនថាស្រុកណាខេត្តណាទេបលាមិត្តមេដូចគេប្រសពប៉ុណ្ណឹងគយោទីអានិសង្ឃកឋិនដែលមានអានិសង្ឃយ៉ាងខ្លាំងក្លាបាត់ណាគេហៅធម្មហាមិនសំឡាញ់គេចង់ឲ្យជួបគ្នារៀងរាល់ជាតិគេឆ្លៀតធ្វើដូចគ្នាខ្មាញ់បងប្អូនជាទីស្រឡាញ់ជាពុទ្ធបរិស័ទក្នុងលោកីមិនថាទៅស្រុកយើងស្រុកគេស្រុកនីនីក្នុងកម្ពុជារាជបុរីដូចបងប្អូនទាំងប្រុសស្រីទៅដល់ចាប់ពីថ្ងៃ100ទៅខែអត់ចុចចំណាំដល់ថ្ងៃ15ខែកដិតអង្គាលពៅដូចបងអត់គេតម្រូវរដូវធ្វើព្រះកឋិនទៀតព្រោះប៉ុនប៉ុនមានកាលអើយខ្ញុំសូមតំណាងប្រាប់ត្រីកល្យាណយើងអាចចិត្តធ្វើបានមិនមែនធ្វើបានរាល់ថ្ងៃរាល់ខែអ្វី
ីយើងធ្វើបានមកពេលមកគ្រានៅនីខាងលើសម្បត្តិប្រាប់សំដីហុចជំរាបព្រំផ្លាស្រីតើស្ដាប់សំដីបានតែយ៉ាងណារៀបរាប់សារភ្ជាប់គ្នានឹងពិធីបុណ្យអង្គព្រះកឋិនទានយើងនេះពីព្រោះពេលនេះគឺថាពរាជាណាចក្រកម្ពុជាយើងណាដែលមានអង្គសម្ដេចឪសម្ដេចម៉ែជាព្រះមនុស្សយើងមានអត្តសញ្ញាណប័ណ្ណខ្មែរកាតខ្មែរវិញដោយត្រឹមត្រូវណាគឺថាអធិបតេយ្យភាពយើងក៏ពេញលិញយើងមិនចង់ធ្វើបុណ្យកឋិនទានដោយគ្មានគ្នាខ្វះការសាមគ្គីទេយើងចង់ឃើញប្រទេសមួយដែលមានប្រពៃណីទំនៀមទម្លាប់ល្អយើងចង់ឃើញកូនកមុំកូនកំឡោះក្មួយកមុំក្មួយកំឡោះដែលចេះតែងខ្លួនតាមប្រពៃណីណាចាបងគឺថាយើងអាចដឹងថាអធិបតេយ្យភាពយើងពេញលេងតែសូមឲ្យខ្មែរទាំងអស់ខ្ញុំចង់ចេះចង់ថាឧទ្ទិសអានិសង្ឃកឋិនទាននោះឲ្យខ្មែរទាំងអស់ខ្មែរណាដែលមិនទាន់យល់មិនទាន់យល់ពីកាលៈប្រវត្តិសាស្ត្រនេះឲ្យលោកយល់ឲ្យលោកយល់មករួមគ្នាដើម្បីកសាងស្ថាបនាណាអង្គព្រះកឋិនទានយើងទៅតាមប្រពៃណីទំនៀមទម្លាប់ក៏ប៉ុន្តែឥឡូវនេះយ៉ាងម៉េចបងដល់ពេលកម្មវិធីនារីនិងបរោះត្រូវបញ្ចប់អូអញ្ចឹងបងខ្ញុំក៏សូមជូនដំណើរបន្តិចចាអូចាំថាណាប្អូនណាអើយអើយអូនណាក្តឹកងាយខ្យល់លើI'm
ិតមួយអើយជាប្រុសអូនឯស្រីអាយអេអូនឯក្លិនមួយអើយជាស្រីមានបកដល់បាក់ងើអ្នកបងអើយអើយបងឯងចេះទុំអើយចង់សើមអើយ